ព្រះតេជគុណហាក់សៀងហៃការផ្សព្វផ្សាយឬរចនារូបសាស្ត្រអង្គរវត្តតាមបច្ចេកវិទ្យា AI មិនគួរសោះឡើយព្រោះបាត់បង់រចនាតួប្រាង្គប្រាសាទដើមគួរតែផ្សព្វផ្សាយរូបពិតៗប្រជាប្រដ្ឋខ្មែរបានសម្ដែងការអបអរសាទរចំពោះយុទ្ធនាការ Beyond the Game ដែលបានបំពេញកំណត់ត្រាឯកតេកម្មពិភពលោកបេះដូងច្រើនជាងគេលើពិភពលោកជាផ្លូវការពីស្ថាប័ន Guinness World Record ដែលកម្ពុជាបានបំពេញចំនួន 3,517,805 បេះដូងតែជាមួយគ្នានោះដែរក៏មានការចែករំលែករូបភាពប្រាសាទអង្គរវត្តរចនាដោយបច្ចេកវិទ្យា AI ជំនួសដោយរូបភាពពិតដែលជាហេតុធ្វើឲ្យបណ្ដាប្រទេសផ្សេងៗមានការយល់ច្រឡំពីរចនាបថដើមនិងយុទ្ធនាការ Beyond the Game បង្កើតបានជាប្រធានបទឲ្យមហាជនលើកឡើងជាមតិផ្សេងៗហើយនៅក្នុងនោះព្រះតេជគុណហាក់សៀងហៃក៏មានសង្ឃដីកាផងដែរជុំវិញរឿងនេះតាមរយៈទំព័រ Facebook ព្រះពុទ្ធសាសនាដើម្បីការអប់រំនៅកម្ពុជា BEC បានលើកឡើងថាការផ្សព្វផ្សាយឬរចនារូបប្រាសាទអង្គរវត្តតាមបច្ចេកវិទ្យា AI មិនគួរសោះឡើយព្រោះបាត់បង់រចនាបថតួប្រាង្គប្រាសាទដើមគួរតែផ្សាយរូបពិតៗកុំឲ្យបងប្អូនយើងក៏ដូចជាបរទេសយល់ច្រឡំទិដ្ឋភាពអង្គរដ៏ល្អបវរនៃយើងជាយបល់របស់ភិក្ខុហសិង្ហៃបាទលោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលមានចំណងជើងថាព្រះតេជគុណហសិង្ហៃការផ្សព្វផ្សាយឬរចនារូបប្រាសាទអង្គរវត្តតាមបច្ចេកវិទ្យា AI មិនគួរសោះឡើយព្រោះបាត់បង់រចនាបថតួប្រាង្គប្រាសាទដើមគួរតែផ្សាយរូបពិតៗបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា